វិទ្យុសំឡេងព្រះសង្ឃឯករាជ្យផ្សាយចេញពីរាជធានីភ្នំពេញជាវិទ្យុផ្សាយនៅព័ត៌មានពិតមិនលំអៀងនិងផ្ដល់នៅពុទ្ធិខ្ញុំប្រកាសណាអាត្មាភាពភិក្ខុឋានៈធម្មោសូមនមស្ការស្វាគមន៍ចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំប្រកាសណាអាត្មាភាពភិក្ខុច័ន្ទសេរីសូមនមស្ការស្វាគមន៍ចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមប្រិយមិត្តបងប្អូនបណ្ដាញសង្គម Facebook ក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទខ្ញុំបាទឡាត់សាឡាងសូមក្រាបថ្វាយបង្គំនិងជម្រាបសួរដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំប្រកាសណាខ្ញុំបាទសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ6កើតខែចែកឆ្នាំមមេឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី25ខែមីនាគ្រិស្តសករាជ2015បាទជាបន្តទៅនេះសូមស្ដាប់ព័ត៌មានប្រចាំថ្ងៃនឹងទៅចូលរួមពិធីបុណ្យសពរបស់អតីតនាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីក្រសួងរាជនឹងថាមពលសម្រាប់បង្កើតក្រុមការងារអធិការកិច្ចចំនួន3ដើម្បីធ្វើការពិនិត្យនិងវិនិច្ឆ័យតម្លៃឡើងវិញនៅក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណស្រាប់អក្រិតកម្មនៅកម្ពុជាកំពុងមានការកើនឡើងយ៉ាងគួរឲ្យព្រួយបារម្ភបំផុតមន្ត្រីគណៈបកឆ្នះឆ្នោតអាណត្តិទី5ចំនួន2រូបក្លាយជាអ្នកនាំពាក្យរដ្ឋសភាជាបន្តទៅនេះខ្ញុំបាទឡាត់សាឡាងសូមជូនព័ត៌មានពិស្ដាបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអញ្ជើញទៅចូលរួមពិធីបុណ្យសពផ្លូវរដ្ឋមួយរបស់អតីតនាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីនិងជាស្ថាបនិកប្រទេសសិង្ហបុរីលោកលីខ្វាន់យូដែលនឹងត្រូវប្រព្រឹត្តទៅនាថ្ងៃទី29ខែមីនាឆ្នាំ2015ខាងមុខនេះបើយោងតាមការឲ្យដឹងពីសេចក្តីប្រកាសព័ត៌មានមួយរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលបានចេញផ្សាយឲ្យដឹងនៅព្រឹកថ្ងៃទី25ខែមីនាឆ្នាំ2015នេះលោកលីខ្វាន់យូកើតនៅថ្ងៃទី16ខែកញ្ញាឆ្នាំ1923នៅក្នុងប្រទេសសិង្ហបុរីនិងបានឡើងកាន់អំណាចជានាយករដ្ឋមន្ត្រីក្នុងប្រទេសនេះនាឆ្នាំ1959នៅពេលដែលប្រទេសមួយនេះគឺជាកោះមួយដែលមិនមានទាំងធនធានមនុស្សនិងធនធានធម្មជាតិហើយលោកបានធ្វើឲ្យប្រទេសមួយនេះគឺជាកូនអ្នកនៅតំបន់អាស៊ីផ្នែកខាងសេដ្ឋកិច្ចលោកលីខ្វាន់យូបានទទួលមរណភាពកាលពីយប់ថ្ងៃទី22ខែមីនាឆ្នាំ2015នៅឯមន្ទីរពេទ្យមួយកន្លែងស្ថិតក្នុងប្រទេសសិង្ហបុរីនៅវេលាម៉ោង 3:18 នាទីព្រឹកនៅក្នុងជន្មាយុ91ឆ្នាំក្រោយពីមានការទទួលដំណឹងមួយពីការិយាល័យនាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីចំពោះការទទួលមរណភាពរបស់មេដឹកនាំប្រទេសមួយនេះរួចមកក្រុមអ្នកនិយមលេងបណ្ដាញសង្គម Facebook និងជាអ្នកដែលស្គាល់ពីប្រវត្តិមេដឹកនាំប្រទេសសិង្ហបុរីលោកលីខ្វាន់យូថាបានទទួលមរណភាពរួចមកនោះពួកគេបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់មេដឹកនាំប្រទេសនេះជាមួយគ្នានេះដែរក៏មានសង្គមស៊ីវិលបានលើកឡើងថាមេដឹកនាំកម្ពុជាគួរយកគំរូតាមមេដឹកនាំសិង្ហបុរីដែលទើបនឹងមរណភាពអ្នកវិភាគបញ្ហាសង្គមនិងជាស្ថាបនិកបណ្ដាញខ្មែរដើម្បីខ្មែរលោកកែមលីកន្លងមកធ្លាប់បានលើកឡើងថាការស្លាប់របស់មេដឹកនាំប្រទេសសិង្ហបុរីលោកលីខ្វាន់យូគឺជាការសោកស្ដាយយ៉ាងខ្លាំងបំផុតចំពោះប្រជាជនក្នុងប្រទេសក៏ដូចជាបណ្ដាប្រទេសជាច្រើនទៀតដែលជាសម្ព័ន្ធមិត្តលើពីនេះលោកបន្ថែមថាបើកម្ពុជាមានមេដឹកនាំម្នាក់ដែលចុះចេញពីអំណាចឬក៏ស្លាប់ទៅបានបន្សល់នៅមរតកក៏ដូចជាមេរៀនល្អៗជូនដល់ខ្មែរជំនាន់ក្រោយដោយសិង្ហបុរីនោះគឺជាការល្អប្រសើរយ៉ាងខ្លាំងបំផុតយ៉ាងណាលោកនៅតែបញ្ជាក់ថាកម្ពុជានៅតែមិនទាន់មានមេដឹកនាំម្នាក់ដែលចុះចេញពីអំណាចឬក៏ស្លាប់ទៅបានបន្សល់ទុកនៅស្នាដៃនិងមេរៀនល្អៗសម្រាប់កូនចៅជំនាន់ក្រោយរបស់ខ្លួននៅឡើយទេតាមពិតទៅប្រទេសនានានៅលើសកលលោកភាគច្រើនមេដឹកនាំដែលបានស្លាប់ទៅគឺបន្សល់ទុកនៅស្នាដៃហើយជាមេរៀនល្អសម្រាប់ក្មេងជំនាន់ក្រោយប៉ុន្តែដល់ឡែកមេដឹកនាំនៅស្រុកខ្មែរយើងរហូតមកដល់ថ្ងៃនេះមិនទាន់មានមេដឹកនាំណាមួយដែលស្លាប់ទៅឬក៏ចុះចេញពីអំណាចបានបន្តស្នាដៃល្អសម្រាប់កូនខ្មែរជំនាន់ក្រោយទេទន្ទឹមនឹងនេះដែរអ្នកវិភាគបញ្ហាសង្គមរូបនេះក៏បានបញ្ជាក់ទៀតថាមេដឹកនាំគណៈបកប្រឆាំងក៏ត្រូវមានការស្វែងយល់ឲ្យបានច្រើនដូចគ្នាដែរ
ចំពោះជំហាននៃការដើររបស់មេដឹកនាំប្រទេសសិង្ហបុរីលោកលីហ្វាន់យូដែលបានធ្វើឲ្យប្រទេសមួយនេះមានសក្តានុពលផ្នែកសេដ្ឋកិច្ចយ៉ាងខ្លាំងនៅក្នុងតំបន់អាស៊ានខ្ញុំប្រកាសណាខ្ញុំបាទឡាតសាឡាងវិទ្យុសំឡេងប្រសង់ឯករាជ្យភ្នំពេញបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីក្រឡេកមកមើលក្រសួងរាយនឹងធម្មពលនេះវិញក្រោយពេលធ្វើសន្និសីទសារព័ត៌មានមួយនៅថ្ងៃទី25ខែមីនាឆ្នាំ2015នេះរួចមកបានសម្រេចបង្កើតក្រុមការងារអធិការកិច្ចចំនួន3ដើម្បីធ្វើការពិនិត្យនិងវិតម្លៃឡើងវិញនៅក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណស្រាប់និងសកម្មភាពអនាធិបតេយ្យជីកយករ៉ែទាំងឡាយនៅទូទាំងប្រទេសនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរាយនឹងធម្មពលដែលបានចេញប្រកាសនៅថ្ងៃពុធនេះបានបង្ហាញថាការធ្វើការបង្កើតក្រុមអធិការកិច្ចទាំងនេះដើម្បីជាការអនុវត្តតាមយុទ្ធសាស្ត្រកំណែទម្រង់ស៊ីជម្រៅលើគ្រប់វិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាក្រុមការងារអធិការកិច្ចចំនួន3ដែលបង្កើតឡើងដោយក្រសួងរាយនឹងធម្មពលនៅថ្ងៃនេះក្រុមមួយត្រូវដឹកនាំដោយរដ្ឋលេខាធិការមួយរូបនិងមន្ត្រីជំនាញមួយរូបនៅក្នុងនោះរួមមានក្រុមទី1ដឹកនាំដោយលោកមេសធិរារដ្ឋលេខាធិការទទួលបន្ទុកចុះត្រួតពិនិត្យនៅបណ្ដាខេត្តនៃតំបន់ភាគឦសានក្រុមទី2ដឹកនាំដោយលោកហូវិចិត្រទទួលបន្ទុកចុះត្រួតពិនិត្យនៅតាមបណ្ដាខេត្តនៃតំបន់ភាគពាយ័ព្យក្រុមទី3ដឹកនាំដោយលោកដិតទីណារដ្ឋលេខាធិការទទួលបន្ទុកចុះត្រួតពិនិត្យនៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងបណ្ដាខេត្តនៃតំបន់ភាគនិរតីនៅក្នុងសេចក្តីប្រកាសព័ត៌មាននោះបានចេញប្រកាសទៀតថាក្រុមការងារអធិការកិច្ចទាំង3ក្រុមដែលចុះធ្វើអធិការកិច្ចបានជួបប្រទះបញ្ហាដូចគ្នាដែលត្រូវដោះស្រាយបន្ទាន់គឺការចេញអាជ្ញាប័ណ្ណខ្សាច់ធ្វើអាជីវកម្មបានទាន់ពេលវេលានិងការដោះស្រាយនៅភាពមិនប្រក្រតីនៃការធ្វើអាជីវកម្មរ៉ែផ្សេងៗទៀតដោយអនាធិបតេយ្យនិងមិនត្រឹមត្រូវតាមកិច្ចព្រមព្រៀងរវាងក្រុមហ៊ុននិងក្រសួងរ៉ែនិងធម្មពលរាជរដ្ឋាភិបាលបានចេញសេចក្តីសម្រេចលេខ20សសចុះថ្ងៃទី20ខែមីនាឆ្នាំ2015ស្តីពីការកំណត់គោលការណ៍ធ្វើអាជីវកម្មខ្សាច់ដែលប្រគល់ភារកិច្ចឲ្យក្រសួងរ៉ែនិងធម្មពលជាអ្នកចេញអាជ្ញាប័ណ្ណនិងទទួលខុសត្រូវគ្រប់បែបយ៉ាងលើការធ្វើអាជីវកម្មខ្សាច់គ្រប់ប្រភេទថ្នាក់ដឹកនាំក្រសួងបានបើកកិច្ចប្រជុំមួយកាលពីថ្ងៃទី23ខែមីនាឆ្នាំ2015ដើម្បីជជែកពីវិធានការនិងការកំណត់ផែនការក្នុងការពង្រឹងធ្វើអភិបាលកិច្ចនិងការគ្រប់គ្រងអាជីវកម្មនេះជាមួយគ្នានេះដែរសេចក្តីប្រកាសព័ត៌មាននេះបានបញ្ជាក់ថាអង្គប្រជុំបានសម្រេចនិងឯកភាពទៅលើសកម្មភាពនិងវិធានការមួយចំនួនជាបន្ទាន់ដែលត្រូវដាក់ចេញដូចជាការធ្វើការបន្តពន្យាអាជ្ញាប័ណ្ណដែលមានស្រាប់នៅក្នុងតំបន់ដែលបានសិក្សារួចជាស្រេចទៅលើផលប៉ះពាល់ដល់សង្គមសេដ្ឋកិច្ចនិងបរិស្ថានចំពោះអាជ្ញាប័ណ្ណថ្មីក្នុងតំបន់ថ្មីត្រូវមានការវិតម្លៃនិងសិក្សាឲ្យបានច្បាស់លាស់ជាមុនសិនទៅលើផលប៉ះពាល់ដល់សង្គមសេដ្ឋកិច្ចបរិស្ថានពីក្រុមជំនាញបច្ចេកទេសដែលទទួលស្គាល់ដោយក្រសួងបរិស្ថាននិងក្រសួងរ៉ែនិងធម្មពលការប្រកាសអន្តរក្រសួងរវាងក្រសួងរ៉ែនិងធម្មពលនិងក្រសួងបរិស្ថាននឹងត្រូវរៀបចំឡើងវិញដើម្បីសហការវិតម្លៃសិក្សាពីផលប៉ះពាល់បរិស្ថានចំពោះយុទ្ធនាការឆ្មាំទន្លេគឺជាការប្រមូលផ្ដុំកងកម្លាំងទាំងអស់ដើម្បីការពារទន្លេប្រឆាំងទប់ស្កាត់និងការធ្វើអាជីវកម្មខ្សាច់ខុសច្បាប់កិច្ចប្រជុំមួយចំនួននឹងត្រូវធ្វើជាបន្ទាន់ជាមួយអាជ្ញាធរមូលដ្ឋានដើម្បីកំណត់វិធានការនិងសកម្មភាពឲ្យបានច្បាស់លាស់ដើម្បីដោះស្រាយបញ្ហានេះត្រូវបង្កើតឲ្យមានលេខទូរស័ព្ទដើម្បីទទួលបណ្ដឹងតាក់ទងទៅនឹងការបូមខ្សាច់អនាធិបតេយ្យនៅតាមសមុទ្រដងទន្លេនិងស្ទឹងរៀបចំនិងពិនិត្យឡើងវិញនៅរាល់លក្ខខណ្ឌក្នុងការផ្ដល់អាជ្ញាប័ណ្ណដើម្បីពង្រឹងការអនុវត្តកាតព្វកិច្ចក្នុងការទទួលខុសត្រូវផ្នែកសង្គមការត្រួតពិនិត្យនិងការអនុលោមតាមបទបញ្ញត្តិជាធរណីមាត្រក្រសួងនឹងធ្វើលទ្ធកម្មជ្រើសរើសអ្នកជំនាញបច្ចេកទេសបរិស្ថានដើម្បីជួយធ្វើការសិក្សាតំបន់ដែលអាចធ្វើអាជីវកម្មខ្សាច់បានដោយមិនប៉ះពាល់ដល់ច្រាំងសមុទ្រទន្លេនិងស្ទឹងគួរជំរាបថាប្រមុខដឹកនាំរាជរដ្ឋាភិបាលលោកហ៊ុនសែនកន្លងទៅធ្លាប់បានប្រលះធ្ងន់ធ្ងរទៅលើរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលគណៈអាជីវកម្មបូមខ្សាច់ជាច្រើនកន្លែងបានកើតមានមួយចំនួនធំមិនមានច្បាប់អនុញ្ញាតនិងបានធ្វើឲ្យបាក់ច្រាំងដីប៉ះពាល់ដល់លំនៅឋានរបស់ប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេឬរស់នៅតាមព្រែកនៅទូទាំងប្រទេសយ៉ាងណាលោកហ៊ុនសែនក៏ធ្លាប់បានត្អូញត្អែថាលោកមានភាពស្មុគស្មាញណាស់ព្រោះតែការមិនទទួលខុសត្រូវរបស់ក្រសួងមួយចំនួនដែលមិនបានធ្វើការទទួលខុសត្រូវទៅនឹងកិច្ចការផ្ទាល់ខ្លួនរបស់ខ្លួនខ្ញុំប្រកាសណាខ្ញុំបាទឡាតសាឡាងវិទ្យុសំឡេងប្រសង់ឯករាជ្យភ្នំពេញបាទរីឯព័ត៌មានមួយទៀតនោះគឺអ្នកស្រាវជ្រាវសង្គមលោកកែមលីនៅថ្ងៃទី25ខែមីនាឆ្នាំ2015នេះបានបង្ហោះនៅតាមទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកថាអ ក្រិតកម្មនៅកម្ពុជាកំពុងមានការកើនឡើងយ៉ាងគួរឲ្យព្រួយបារម្ភជាទីបំផុតដោយបានបញ្ជាក់នៅក្នុងទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកថា
ចំនួនគ្រួសារដែលមានសមាជិកទទួលរងគ្រោះដោយសារចោរកម្មយ៉ាងហោចណាស់មួយនាក់មាន 2.5% ឬ 67,600 គ្រួសារនៅក្នុងឆ្នាំ 2009 តែចំនួននេះកើនឡើងរហូតដល់ទៅ 3.6% ឬ 130,000 គ្រួសារក្នុងចំណោមគ្រួសារសរុប 2.6 លាននៅក្នុងឆ្នាំ 2013 និងអាចកើនឡើងរហូតដល់ 5% នៅក្នុងឆ្នាំ 2015 និង 10% នៅក្នុងឆ្នាំ 2025 ក្នុងករណីនៃប្រសិទ្ធភាពការអនុវត្តច្បាប់ទៅទាបបំផុតដូចជាស្ថានភាពបច្ចុប្បន្ននេះចំពោះរបាយការណ៍របស់ក្រសួងមហាផ្ទៃស្ដីពីស្ថានភាពនិងកិច្ចប្រតិបត្តិការបង្ក្រាបបទល្មើសបានបង្ហាញថាចំនួនបទល្មើសរួមមាន838ករណីនៅឆ្នាំ2012និងមាន790នៅក្នុងឆ្នាំ2013ប៉ុន្តែករណីចោរលួចមានស្ថានទម្ងន់ទោសមានចំនួនកើនឡើងដល់315នៅឆ្នាំ2013បើធៀបទៅនឹង2012មានតែ240ប៉ុណ្ណោះក្នុងដើមឆ្នាំ2015នេះបទល្មើសមានការកើនឡើងច្រើនជាពិសេសអ្នកប្រព្រឹត្តបទល្មើសច្រើនកើតចេញពីសមត្ថកិច្ចខ្លួនឯងជាសេចក្តីសន្និដ្ឋានរួមបទល្មើសតាក់ទងនឹងលួចប្លន់ឃាតកម្មរំលោភខ្សែសន្តិវៈបង្ខាំងមនុស្សយកប្រាក់ឆបោកនិងបទឧក្រិដ្ឋដទៃទៀតដែលកំពុងកើតមានឡើងយ៉ាងគួរឲ្យរន្ធត់នៅកម្ពុជាជាមួយគ្នានេះដែរលោកកែមលីក៏បានធ្វើការវិភាគទៅលើចំណុចមួយចំនួនដែលតាក់ទងទៅនឹងការកើតមានឡើងនៅឧក្រិដ្ឋកម្មនៅកម្ពុជាដែលលោកបានបង្ហោះនៅតាមទំព័រ Facebook ផ្ទាល់ខ្លួនលោកថាសារស្ថានភាពក្រីក្រមានជាទូទៅទាំងពលរដ្ឋមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធចំណែកសិលធម៌សង្គមធ្លាក់ចុះទាបដែលឡែកចំពោះមេដឹកនាំសង្គមនោះវិញចូលចិត្តប្រើកម្លាំងប្រដាប់អាវុធដើម្បីធានាសុខសន្តិភាពនិងផ្ដល់គំរូហិង្សាដល់ពលរដ្ឋទូទៅចំណែកអត្រានិទានភាពខ្ពស់ជាពិសេសអ្នកមានអំណាចក្នុងរដ្ឋាភិបាលនិងប្រព័ន្ធសុចរិតភាពមានភាពទន់ខ្សោយរបស់អ្នកអនុវត្តច្បាប់ទាំងសមត្ថកិច្ចតុលាការនិងសភាជាតិចំពោះជំងឺរ៉ាំរ៉ៃនៃប្រាក់ខែទាបបំផុតសម្រាប់មន្ត្រីរាជការកងកម្លាំងជាង30ឆ្នាំកន្លងមកនេះដែលនាំឲ្យមានការឈឺចាប់និងបានបដូរការអនុវត្តរបស់ខ្លួនទៅជាវប្បធម៌មួយដែលមិនល្អក្នុងសង្គមទន្ទឹមនឹងនេះដែរលោកបានបញ្ជាក់ថាដើម្បីធ្វើការដោះស្រាយនៅរាល់បញ្ហាដែលកំពុងកើតមានឡើងនៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្ននេះរដ្ឋាភិបាលត្រូវដំឡើងប្រាក់ខែដល់មន្ត្រីរាជការនិងកងកម្លាំងយ៉ាងហោចណាស់$500ក្នុងមួយខែតាមរយៈការវិភាគមុខងារតារាងតួនាទីច្បាស់លាស់ត្រូវលុបបំបាត់មន្ត្រីធ្វើការពីកន្លែងនិងត្រូវលុបបំបាត់ការប្រើប្រាស់កម្លាំងគ្មានប្រសិទ្ធភាពនិងរៀបចំទំនើបកម្មប្រព័ន្ធពន្ធដារនិងពង្រីកវិសាលភាពពន្ធដារក៏ដូចជាលុបបំបាត់នីតិរដ្ឋភាពនិងអំពើពុករលួយតាមរយៈការប្រកាសទ្រព្យសម្បត្តិដោយចំហនិងទាំងគ្រួសារច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានព្រមទាំងផ្ដល់ឯករាជ្យភាពប្រព័ន្ធយុត្តិធម៌នៅកម្ពុជាលើសពីនេះលោកបន្ថែមទៀតថាគោលនយោបាយសុវត្ថិភាពភូមិឃុំត្រូវការវិនិយោគនិងវិមជ្ឈការការងារបន្ថែមនិងលើកទឹកចិត្តឲ្យមានការចូលរួមពេញលេញពីអាជ្ញាធរមូលដ្ឋានអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋមូលដ្ឋានប្រព័ន្ធកាមេរ៉ាសុវត្ថិភាពតាមដងផ្លូវត្រូវធ្វើប្រតិកម្មដល់ប្រព័ន្ធផ្សព្វផ្សាយនិងបង្កបរិយាកាសបន្ថែមដល់ប្រព័ន្ធវិនិយោគលើប្រព័ន្ធតាមដានពីសុវត្ថិភាពនិងសុខសង្គមត្រូវមានការរៀបចំមណ្ឌលកែប្រែទាំងអស់ឲ្យមានសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងរៀបចំសាលាចំណេះដឹងទូទៅពីថ្នាក់បឋមសិក្សារហូតដល់ថ្នាក់មហាវិទ្យាល័យដល់គ្រប់មណ្ឌលទូទាំងប្រទេសចំណែកសមត្ថភាពជំនាញឧបករណ៍សម្ភារៈនិងលទ្ធភាពគ្រប់គ្រាន់និងធានាថាមិនមានការអន្តរាគមន៍ពីថ្នាក់លើក្នុងករណីប្រតិបត្តិការតាមចាប់ជនល្មើសនិងកិច្ចការពីជនរងគ្រោះក៏ដូចជាពង្រឹងសិលធម៌វិជ្ជាជីវៈដល់មន្ត្រីអនុវត្តច្បាប់និងកងកម្លាំងប្រដាប់អាវុធដោយចាប់ពីថ្នាក់កម្ពុជានិងមេបញ្ជាការជាន់ខ្ពស់រហូតដល់មន្ត្រីថ្នាក់ក្រោមជាទូទៅក្រមសីលធម៌វិជ្ជាជីវៈនិងគោលនយោបាយដាក់ទណ្ឌកម្មដល់គ្រប់មន្ត្រីគ្រប់លំដាប់ថ្នាក់ដោយភាពស្មើគ្នាចំពោះមុខច្បាប់និងត្រូវធ្វើការសិក្សាស្រាវជ្រាវជាប្រចាំករណីបទល្មើសពីទំហំវិសាលភាពមូលហេតុនិងកត្តាដែលបង្កហេតុដែលអាចជាទិន្នន័យផ្ដល់ដល់អ្នកតាក់តែងច្បាប់គោលនយោបាយនិងផែនការយុទ្ធសាស្ត្រសម្រាប់រយៈពេលវែងពីការទប់ស្កាត់និងការកាត់បន្ថយបទល្មើសខ្ញុំប្រកាសណាខ្ញុំបាទឡាតសាឡាងវិទ្យុសំឡេងព្រះសង្ឃឯករាជ្យភ្នំពេញបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចំណែកឯមន្ត្រីគណៈបកឈ្នះឆ្នោតអាណត្តិទី5ចំនួន2រូបនោះវិញបានក្លាយជាអ្នកនាំពាក្យរដ្ឋសភាដោយប្រធានរដ្ឋសភាលោកខេងសំរិនបានចេញសេចក្តីសម្រេចមួយស្តីពីការតែងតាំងមន្ត្រីអ្នកនាំពាក្យរដ្ឋសភាចំនួន2រូបដែលមកពីគណៈបកប្រជាជនកម្ពុជាគឺលោកឈឹងវុនជាប្រធានគណៈកម្មាធិការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននិងលោកស្រីជូឡុងស៊ូម៉ូរ៉ាអនុប្រធានគណៈកម្មាធិការទី5នៃរដ្ឋសភាជាអ្នកនាំពាក្យបម្រុង
នៅក្នុងសេចក្តីសម្រេចនេះដែលបានបញ្ជាក់ឲ្យដឹងថាអ្នកនាំពាក្យមានតួនាទីនិងភារកិច្ចរៀបចំឯកសារផ្សព្វផ្សាយព័ត៌មាននិងធ្វើការបំភ្លឺជូនសាធារណជនចំពោះព្រឹត្តិការណ៍និងសភាពការនយោបាយជាតិអន្តរជាតិសំខាន់ៗមកលើរដ្ឋសភាលើសពីនោះអ្នកនាំពាក្យបំរុងត្រូវទទួលភារកិច្ចជំនួសអ្នកនាំពាក្យពេលអ្នកនាំពាក្យជាប់បំពេញបេសកកម្មនៅក្រៅប្រទេសសេចក្តីសម្រេចរបស់ប្រធានរដ្ឋសភាលោកខេងសំរិនស្តីពីការបង្កើតអ្នកនាំពាក្យរដ្ឋសភានីតិកាលទី5នៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី18ខែមីនាឆ្នាំ2015កន្លងទៅនេះស្របពេលដែលប្រមុខដឹកនាំរដ្ឋាភិបាលលោកហ៊ុនសែនបានប្រកាសឲ្យស្ថាប័នក្រសួងនានាជ្រើសរើសតែងតាំងមន្ត្រីអ្នកនាំពាក្យរបស់ខ្លួននីមួយៗកាលពីកន្លងទៅដើម្បីផ្ដល់ព័ត៌មាននិងទទួលភារកិច្ចផ្សព្វផ្សាយបំភ្លឺចំពោះព្រឹត្តិការណ៍និងស្ថានភាពនយោបាយផ្សេងៗដែលបានកើតឡើងនៅតាមស្ថាប័នទាំងនោះបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីក្រឡេកមកស្ដាប់នេតិប្រសង់និងសង្គមនេះវិញម្ដងដែលវិទ្យុសំឡេងប្រសង់ឯករាជ្យយើងធ្វើការផ្សាយអំពីការចូលរួមចំណែករបស់ប្រសង់ទៅនឹងសង្គមជារៀងរាល់រាត្រីហើយនៅរាត្រីថ្ងៃនេះដែរក៏មានសកម្មភាពមនុស្សធម៌មួយរបស់ក្រុមការងារបណ្ដាញប្រសង់ឯករាជ្យដែលបានចុះទៅចែកអំណោយដល់ជនទុរគតមួយចំនួនស្ថិតក្នុងខេត្តកំពង់ធំដើម្បីជាការចូលរួមចំណែកដ៏តូចមួយក្នុងការជួយដល់ការខ្វះខាតរបស់សង្គមបាទលោកវិមានបរិបូរនឹងរាយការណ៍លម្អិតអំពីរឿងនេះជូនលោកអ្នកស្ដាប់ក្រុមការងារបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមដែលបានដឹកនាំដោយព្រះតេជគុណបុត្រប៊ុនទិញជាស្ថាបនិកបណ្ដាញបានចុះទៅចែកអំណោយដល់គ្រួសារពិការនិងគ្រួសារទុរគតស្ថិតនៅភូមិគិរីអណ្ដែតភូមិត្រៀលត្រកបារាយខេត្តកំពង់ធំនៅព្រឹកថ្ងៃពុធទី25ខែមីនាឆ្នាំ2015នេះព្រះតេជគុណបុត្រប៊ុនមានថេរដីកាថាការចុះចែកអំណោយដល់គ្រួសារពិការនិងគ្រួសារទុរគតចំនួន2គ្រួសារហើយគ្រួសារពិការគឺឈ្មោះលោកយាយសៀមអាយុ80លោកយាយសៀមអាយុ84ឆ្នាំនិងលោកតាយានអាយុ87ឆ្នាំទទួលបានថវិកាចំនួន 10,000 រៀលអង្គ1ការុងនិងខោអាវម្នាក់ៗ1កំភ្លេមី1កេសទឹកត្រីទឹកសាអ៊ីវនិងថ្នាំពេទ្យជាថ្នាំព្យាបាលជំងឺគ្រុនក្តៅថ្នាំព្យាបាលរោគរាគចំណែកឯគ្រួសារទុរគតនេះវិញគឺឈ្មោះឡាយយានអាយុ66ឆ្នាំទទួលបានអង្គ2ការុងក្នុង1ការុង50គីឡូក្រាមថ្នាំ2ចានទៅទឹកវិញធុងដាក់ទឹកថវិកាចំនួន 10,000 រៀលនិងមានថ្នាំពេទ្យផងដែរព្រះអង្គបានបញ្ជាក់ថាលោកស្រីសេងចន្ទថោជំទប់ទី1ឃុំត្រៀលមកពីគណៈបកសំរងស៊ីដែលមានការយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋនៅទីនោះហើយឃុំត្រៀលនេះមាន22ភូមិគាត់មានប្រជាប្រិយភាពនិងស្គាល់ប្រជាពលរដ្ឋរបស់ខ្លួនទាំង22ភូមិនេះហើយគាត់ក៏បានទៅចូលរួមចំណែកជួយចាត់ចែងក្នុងកិច្ចការងារមនុស្សធម៌ការចែកអំណោយនេះផងដែរលោកស្រីសេងចន្ទថោជំទប់ទី1នេះមានចិត្តរីករាយហើយក៏បានថ្លែងអំណរគុណដល់ក្រុមការងារបណ្ដាញព្រះសង្ឃឯករាជ្យនិងថ្លែងអំណរគុណដល់ម្ចាស់ជំនួយទាំងក្នុងប្រទេសនិងក្រៅហើយក្នុងនាមខ្ញុំបណ្ណាជាជំទប់ទី1នៅដានដីឃុំត្រៀលនេះក៏សូមអរគុណដល់បាច់គុណនិងម្ចាស់ជំនួយដែលបានផ្ដល់ជាថវិកាទិញជាអង្គស្បៅមានថវិកាមានចានដៃឆ្នាំងអីសម្រាប់លោកយាយដើម្បីឲ្យគាត់ប្រើប្រាស់នៅក្នុងក្រុមគ្រួសារគាត់ចាសូមឲ្យម្ចាស់ជំនួយបានទទួលនៅពរជ័យអ្នកបុណ្យការគឺអាយុវណ្ណៈសុខៈពលៈនិងបេធីណៈកបីជំនឿហើយសូមសំណពរដល់ម្ចាស់ជំនួយទាំងអស់មេត្តាជួយដល់ផ្ដាច់គុណដើម្បីឲ្យបានជាថវិកាយកមកជួយនៅក្នុងសហគមន៍ភូមិករិនដាតនេះទៀតព្រោះថាក្នុងភូមិករិនដាតនេះជាពលរដ្ឋខ្ញុំក្រីក្រច្រើនមែនទែនចាខ្ញុំក៏អត់មានលទ្ធភាពក្នុងការរកស៊ីមុខដរដើម្បីមកកកើតផលចិញ្ចឹមជីវិតបានគ្រប់គ្រាន់ទេព្រោះគាត់រស់បានដោយសារតែទៅស៊ីឈ្នួលគេម្ដងពេលហើយមិនបានថាស៊ីឈ្នួលហើយបានជាប់លាប់ទេគាត់ថាដូចទៅស្ទូងអញ្ចឹងទៅបានទៅស្ទូងទៅរើសគាត់ចន្ទទីអញ្ចឹងបានទិញទួយអញ្ចឹងគាត់អាចបានចិញ្ចឹមជីវិតក្រុមគ្រួសារគាត់បានខិតខំក្នុងឆ្នាំទៅឆ្នាំទេគាត់អាចរស់បានទេដើម្បីតែលុយប្រក់របស់ផ្ទះប៉ុណ្ណឹងគាត់អត់មានភាពប្រក់ដែរគឺខ្ញុំថាលោកស្រីទាំងអស់ដែលម្ចាស់ជំនួយដែលតែងតែមានចិត្តសប្បុរសការធម៌មេត្តាដល់សុខការតាមរយៈលោកជាព្រះសង្ឃឯករាជ្យដែលលោកតែងតែជួយដល់សហគមន៍ដល់ប្រជាពលរដ្ឋដែលក្រីក្រពិតគាត់មិនមានខានបន្លំទេចាក្នុងនាមក្រៅពីនេះលោកសុនថនក្រុមប្រឹក្សាខេត្តកំពង់ធំ
មកពីគណៈបកសង្គ្រោះជាតិក៏បានថ្លែងអំណរគុណដល់ម្ចាស់ជំនួយសប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលបានបរិច្ចាគថវិកាវត្ថុសម្ភារៈតាមរយៈព្រះតេជគុណបុត្រប៊ុនតេញជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមដើម្បីជួយដល់ជនក្រីក្រហើយក៏បានអំពាវនាវដល់សប្បុរសជនមេត្តាជួយបន្តទៀតសូមអរគុណដល់ម្ចាស់ជំនួយសប្បុរសជននៅក្រៅប្រទេសដែលបានជួយដល់តាមរយៈព្រះអង្គបុត្រប៊ុនតេញដែលបានវត្ថុទាំងនេះបានដល់ដៃអ្នកក្រីក្រពិតប្រាកដសូមថ្លែងអំណរគុណហើយសូមឲ្យសប្បុរសជនមេត្តាបន្តជួយដល់ជាប្រវត្តិក្រីក្រតាមរយៈព្រះអង្គបុត្រប៊ុនតេញបន្តទៀតហើយសូមថ្លែងអំណរគុណជាអនេកសប្ការសូមអរគុណទឹកជ័យដល់ព្រះអង្គជាថ្លាដែលបានបរិច្ចាគតាមពិតភាពក្រីក្ររបស់ប្រជាពលរដ្ឋខ្មែរនេះមានច្រើនរាប់មិនអស់ប៉ុន្តែភាពក្រីក្រនេះក៏បណ្ដាលមកពីការដឹកនាំរបស់អ្នកដឹកនាំរដ្ឋដែរព្រោះប្រជាពលរដ្ឋនៅលើពិភពលោកមិនមានប្រជាពលរដ្ឋណាក្រីក្រដូចប្រជាពលរដ្ឋខ្មែរទេអរគុណទឹកចិត្តដល់ព្រះថារបស់ព្រះអង្គសូមឲ្យព្រះអង្គមានជោគជ័យនៅក្នុងភារកិច្ចព្រះអង្គសូមគោរពគួររំលឹកដែរថាក្រុមការងារបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមធ្លាប់បានចុះចែកអំណោយដល់ពលរដ្ឋក្រីក្រចំនួន63គ្រួសារដែលស្ថិតនៅភូមិគិរីអណ្ដែតឃុំត្រៀលសក់បារាយខេត្តកំពង់ធំនេះម្ដងហើយដែរកាលពីថ្ងៃទី26ខែសីហាឆ្នាំ2014នេះជាការចែកអំណោយលើកទី2ហើយសម្រាប់គ្រួសារពិការនេះដែលក្រុមការងារបណ្ដាញព្រះសង្ឃឯករាជ្យបានមើលឃើញនៅជីវភាពយ៉ាងលំបាកនៃគ្រួសារនេះខ្ញុំព្រះករណាខ្ញុំបាទវិមានបរិបូរណ៍វិទ្យុសំឡេងព្រះសង្ឃឯករាជ្យភ្នំពេញព្រះថេរានុថេរៈបងប្អូនប្រិយមិត្តអ្នកស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុសំឡេងព្រះសង្ឃឯករាជ្យនៅរាត្រីនេះចប់តែប៉ុណ្ណេះខ្ញុំប្រកាសណាខ្ញុំបាទសូមអរព្រគុណនិងអរគុណចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់ប្រិយមិត្តសូមឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការខ្ញុំប្រកាសណាខ្ញុំបាទព្រមទាំងក្រុមការងារនៃវិទ្យុសំឡេងព្រះសង្ឃឯករាជ្យសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា